មែនតើហ្មងអ្នកទាំងអស់គ្នាប៉ុន្តែមកសាណាក៏ភ្លេចដែរតែសានេះគឺមុនចេញទៅបំពេញវិញគឺថាអត់មានភ្លេចទេអ្នកទាំងអស់គ្នាចាគឺនឹកឃើញតាំងពីយប់មកហ្មងចាត្រូវតែមកញ៉ាំអីអញ្ចឹងណាហើយសម្រាប់ផ្អែមដូងខ្ទិះគេគេមានសាយអ្នកខ្ញុំមានសាយទូចសាយធំសាយកដាលអីអញ្ចឹងណាខ្ញុំហៅសាយកដាលអ្នកទាំងអស់គ្នាហើយបន្ទាប់មកគឺគេមានទឹកស្ករនៅខាងក្រៅឲ្យយើងចាក់តាមចំណង់ចំណូលចិត្តយើងអីអញ្ចឹងណាចេះផ្អែមយើងចាក់ផ្អែមយើងចេះមកល្មមអីចាក់មកល្មមតាមចំណង់ចំណូលចិត្តយើងអញ្ចឹងណាអ្នកទាំងអស់គ្នាហើយលើកទី1ណាខ្ញុំបានញ៉ាំជាមួយនឹងផ្អែមដូងខ្ទិះហ្នឹងរបៀបថាបើនិយាយពីរសជាតិវិញបើដូងខ្ទិះហ្នឹងដឹងតែរបៀបថាសាបសាបឯអ្នកទាំងអស់គ្នាប៉ុន្តែគេមាន add ថែម topping របៀបថាមានត្នោតមានអីឲ្យសម្រាប់ឲ្យយើង add បន្ថែមនៅក្នុងដូងហ្នឹងដែរអញ្ចឹងណាអញ្ចឹងខ្ញុំ add ថែមត្នោតអ្នកទាំងអស់គ្នាហើយរសជាតិវិញបើញ៉ាំទៅគឺឆ្ងាញ់អ្នកទាំងអស់គ្នាបើខ្ញុំនេះញ៉ាំញ៉ាំញ៉ាំគឺថែមរហូតដោយសារតែដូងខ្ទិះរៀងសាបអញ្ចឹងយើងត្រូវការរៀងផ្អែមទៀតទៅយើងញ៉ាំនេះយើងថែមទឹកស្ករថែមអីតាមហ្នឹងអញ្ចឹងណាអ្នកទាំងអស់គ្នាគេឲ្យលាយមួយអីគេត្នោតគេថាអ្នកលក់ថាលាយមួយដូងខ្ទិះលាយមួយត្នោតឆ្ងាញ់វាចូលជាតិគ្នាហើយគ្រាន់តែខ្ញុំចូលដល់កន្លែងផ្អែមដូងខ្ទិះភ្លាមគឺបុគ្គលិកគាត់សួរខ្ញុំហ្មងអ្នកទាំងអស់គ្នាគាត់ថាឃើញ comment គាត់អត់មកបាត់ដំបងកុំភ្លេចចូលញ៉ាំកន្លែងគាត់អីអញ្ចឹងហើយយើងមានឃើញ comment ហ្នឹងអីណាអ្នកទាំងអស់គ្នាសំខាន់យើងចង់មកស្រាប់ហ៎តោះឥឡូវនេះចង់បណ្ណាដល់បងប្អូនទាំងអស់គ្នា។